លោកស៊ីម៉ូនប្រកាសថាព្រះយេស៊ូវជាព្រះគ្រីស្ទកាលព្រះយេស៊ូវយាងមកដល់ស្រុកសេសារេភីលីបព្រះអង្គមានព្រះបន្ទូលសួរពួកសាវកថាមនុស្សទាំងឡាយថាបុត្រមនុស្សជានរណាគេទូលថាអ្នកខ្លះថាលោកជាលោកយ៉ូហានបាទីសអ្នកខ្លះថាលោកជាព្យាការីអេលីអ្នកខ្លះទៀតថាលោកជាព្យាការីយេរេមីឬជាព្យាការីណាមួយរូបព្រះអង្គសួរគេទៀតថាចុះអ្នករាល់គ្នាវិញតើអ្នករាល់គ្នាថាខ្ញុំជានរណាដែរលោកស៊ីម៉ូនសេឡាទូលព្រះអង្គថាលោកជាព្រះគ្រីស្ទជាព្រះបុត្រារបស់ព្រះជាម្ចាស់ដ៏មានព្រះជន្មគង់នៅព្រះយេស៊ូវមានព្រះបន្ទូលតបទៅគាត់វិញថាស៊ីម៉ូនកូនលោកយ៉ូណាសអើយអ្នកពិតជាមានសុភមង្គលមែនអ្នកដឹងសេចក្តីនេះមិនមែនដោយខ្លួនឯងទេគឺព្រះបិតារបស់ខ្ញុំដែលគង់នៅឋានបរមសុខបានសម្ដែងឲ្យអ្នកដឹងខ្ញុំសូមប្រាប់អ្នកថាអ្នកឈ្មោះសិលាហើយនៅលើផ្ទាំងសិលានេះខ្ញុំនឹងសង់ក្រុមជំនុំរបស់ខ្ញុំសេចក្តីស្លាប់ពុំមានអំណាចលើក្រុមជំនុំនេះបានឡើយខ្ញុំនឹងប្រគល់កូនសោព្រះរាជនៃឋានបរមសុខឲ្យអ្នកអ្វីអ្វីដែលអ្នកចង់នៅលើផែនដីនេះព្រះជាម្ចាស់នឹងចង់នៅឋានបរមសុខហើយអ្វីអ្វីដែលអ្នកស្រាយនៅលើផែនដីព្រះជាម្ចាស់ក៏នឹងស្រាយនៅឋានបរមសុខដែរបន្ទាប់មកព្រះអង្គមានព្រះបន្ទូលហាមពួកសាវកមិនឲ្យប្រាប់នរណាថាព្រះអង្គជាព្រះគ្រីស្ទឡើយតាំងពីពេលនោះមកព្រះយេស៊ូវចាប់ដើមប្រាប់ឲ្យពួកសាវកដឹងថាព្រះអង្គត្រូវតែយាងទៅក្រុងយេរូសាឡិមពួកព្រឹទ្ធាចារ្យពួកនាយកបូជាចារ្យនិងពួកបណ្ឌិតខាងវិន័យនឹងនាំគ្នាធ្វើបាបព្រះអង្គឲ្យរងទុក្ខលំបាកយ៉ាងខ្លាំងថែមទាំងធ្វើគុតព្រះអង្គទៀតផងតែ3ថ្ងៃក្រោយមកព្រះអង្គនឹងមានព្រះជន្មរស់ឡើងវិញលោកសិលានាំព្រះយេស៊ូវទៅដាច់ឡែកពីគេហើយទូលជំទាស់ថាព្រះអម្ចាស់អើយសូមព្រះជាម្ចាស់មេត្តាអាណិតកុំឲ្យការនេះកើតមានដល់ព្រះអង្គឡើយព្រះយេស៊ូវបែរមកមានព្រះបន្ទូលទៅលោកសិលាថាណែមាសាតាំងអើយថយទៅខាងក្រោយខ្ញុំត្បិតអ្នកកំពុងរារាំងផ្លូវខ្ញុំគំនិតអ្នកមិនមែនជាគំនិតរបស់ព្រះជាម្ចាស់ទេគឺជាគំនិតរបស់មនុស្សលោកសត្វសាធ